គឺតែងតែប្រែប្រួលតែងតែទៅមុខជានិច្ចក្នុងគោលបំណងដើម្បីបំរើនៅផលប្រយោជន៍របស់មនុស្សជាតិបាទបច្ចេកវិទ្យាគឺធ្វើឡើងគឺมันមានឈប់ឈរទេវិវត្តឡើងมันមានឈប់ឈរទេបាទសម័យមុនគឺអត់មានទេគឺការដាក់បញ្ជូនលុយឆ្លងដែនគឺហើយក៏លំបាកក្នុងការទុកដាក់លុយកបាទទុកដាក់នៅក្រោមខ្នើយហ្នឹងណាទុកដាក់នៅក្រោមពូកបណ្ណាក្រោយមកមានធនាគារមានអីចឹងបាទតែឥឡូវនេះគឺការវិវត្តទៅមុខជានិច្ចហើយយើងឃើញថាជាពិសេសគឺផ្នែក information technology សូមជម្រាបថាយើងនៅក្នុងយុគសម័យទី4បាទសម័យដើមបំផុតគេហៅថាជាយុគសម័យនៃ agriculture គឺមានន័យថាមនុស្សចេះដាំដុះមនុស្សចេះដាំដុះបន្ទាប់ពីមនុស្សរស់នៅជាសហគមន៍មកមនុស្សចេះដាំដុះបាទអានេះគឺសម័យទី2ហើយបាទមនុស្សចេះដាំដុះដាំស្រូវដាំបន្លែដាំអីចឹងបាទហើយការវិវត្តនេះគឺក្រោយមកទៀតគឺនៅក្នុងដំណាក់កាលមួយទៀតដែលយើងហៅថាសម័យរោងចក្រមនុស្សចេះបង្កើតនៅរោងចក្រដើម្បីរក្សានៅគ្រាប់ធញ្ញជាតិក៏ដូចជាសម្បត្តិផលផលិតផលកសិកម្មដែលខ្លួនបានដាំនោះគឺរក្សាទុកបានយូរអាហ្នឹងគឺគេហៅថាសម័យ industrial គឺសម័យនៃរោងចក្រហើយបាទនៅក្នុងប្រមាណប្រហែលជា 30-40 ឆ្នាំមុននេះបាទប៉ុន្តែបច្ចុប្បន្ននេះមនុស្សបានវិវត្តមកក្នុងយុគសម័យមួយទៀតដែលយើងហៅថា information technology បាទជាយុគសម័យនៃព័ត៌មានបាទជាយុគសម័យនៃព័ត៌មានហើយអ្វីដែលយើងឈរជើងនៅទីនេះសតវត្សទី21នេះគឺជាសតវត្សនៃការប្រើប្រាស់នៃបដិវត្តនៃព័ត៌មានវិទ្យាតោះនេះបងប្អូនជាបដិវត្តនៃព័ត៌មានវិទ្យាបាទនេះគឺសំខាន់ណាស់នៅក្នុងនេះដែរគឺថ្ងៃនេះខ្ញុំចង់អញ្ជើញលោកលោកស្រីអ្នកកញ្ញាដែលមានវត្តមាននៅទីនេះដែលចំណាយពេលវេលាដ៏មានតម្លៃហើយដើម្បីនឹងមកតាមដាននៅព័ត៌មាននេះបាទប៉ុន្តែជាបឋមខ្ញុំចង់មានសំណួរមួយចង់សួរថាអ្នកណាខ្លះបងប្អូនណាខ្លះដែលធ្លាប់មកទីនេះហើយធ្លាប់ជួបខ្ញុំលើកពីម្ដងសូមលើកដៃបាទសូមលើកដៃអូអញ្ចឹងអ្នកដទៃទៀតអត់ណាជួបទេហើយណាអញ្ចឹងខ្ញុំសួរសំណួរមួយទៀតថាអ្នកខ្លះណាខ្លះដែលថ្មីបំផុតដែលអត់ដឹងព័ត៌មាននេះដែលថ្មីបំផុតណាហើយដែលចង់ដឹងព័ត៌មាននេះមានបានអ្នកទេបាទអូហូច្រើនណាស់បាទច្រើនមែនតើបាទនេះជាការមួយដែលសំខាន់ដែលបងប្អូនមានវត្តមាននៅទីនេះហើយពេលវេលានេះមានតម្លៃបាទមានតម្លៃសម្រាប់បងប្អូនដូច្នេះសូមអធិស្ឋានប្រសិនបើបងប្អូនមានទូរស័ព្ទគឺសូមដាក់ silent ណាដើម្បីឲ្យយើងយកព័ត៌មាននេះឲ្យបានដល់អ្នកគ្នាបាទខ្ញុំបាទឈ្មោះសុមេធាជាអតីតគ្រូពេទ្យធ្វើការនៅគុណធបុផាចំណាយពេលវេលា20ឆ្នាំជាមួយនៅគុណធបុផាទី1ទី2ហើយនៅគុណធបុផាសៀមរាបនេះបាទសៀមរាបនេះគឺខ្ញុំផ្លាស់ទីភ្នំពេញគឺពីឆ្នាំ97បាទរហូតមកដល់ឆ្នាំ2012ចូល2013នេះទើបចូលនិវត្តន៍បាទចូលនិវត្តន៍ដោយខ្លួនឯងបាទអត់ទាន់ដល់ពេលចូលនិវត្តន៍ទេប៉ុន្តែចូលនិវត្តន៍ដោយខ្លួនឯងបាទបាទអញ្ចឹងគឺជំនាញរបស់ខ្ញុំគឺខាងកុមារទេធៀបទៅកុមារឲ្យតែមកដល់ខ្ញុំមិនយូរទេខ្ញុំដឹងព្រមវិនិច្ឆ័យហើយព្រោះ20ឆ្នាំហើយជួបតែកុមារពី5ឆ្នាំដល់15ឆ្នាំខ្ញុំមើលរហូតបាទប៉ុន្តែឥឡូវនេះគឺខុសស្រឡះតែម្ដងជំនាញគឺថ្មីមួយទៀតណាជំនាញកុមារពីមុនប៉ុន្តែឥឡូវជំនាញខាងលុយអេឡិចត្រូនិកដូចលោកគ្រូបុត្រឿនគាត់បាននិយាយថាជំនាញខាងលុយអញ្ចឹងលុយសំខាន់ទេបងប្អូនសំខាន់ទេខានលុយសំខាន់ទេណាតែមិនបងប្អូនខ្លះថាលុយមិនសំខាន់ទេលុយអត់សំខាន់ទេប៉ុន្តែសំខាន់គឺអត់មានលុយណាបាទលុយអត់សំខាន់ប៉ុន្តែដល់ពេលអាសំខាន់នោះគឺពេលដែលអត់លុយតែម្ដងណាសំខាន់ពេលអត់លុយបាទអញ្ចឹងថ្ងៃនេះរឿងរ៉ាវនៃលុយនេះគឺវាមានប្រវត្តិវាណាបងប្អូនណាស្អីក៏ដោយគឺមានប្រវត្តិរបស់វាបាទអញ្ចឹងលុយនេះក៏មានប្រវត្តិដែរបាទ
company មួយនេះដែលដាក់ចំណងជើងរបស់ក្រុមហ៊ុនរបស់ខ្លួនថា One Life បងប្អូនណាចេះអង់គ្លេសច្រើនសូមបកប្រែទីមើល One Life ប្រែមកថាម៉េចបាទ One Life ជីវិតមួយ One Life គឺជីវិតមួយមែនទេបាទបាទជីវិតមួយ One Coin អត់អាចបកប្រែបានទេពេលនេះឆ្នាំមុនមកពេលដែលខ្ញុំចូលរួមសិក្សាជាមួយនឹង company នេះមានបងប្អូនច្រើនខ្លះគេថាពួកសម័យរស់ស៊ីលក់តែគេសួរថាក្រុមហ៊ុននឹងនៅឯណាមានច្បាប់អត់បាទនេះជាច្បាប់បាទ One Coin គឺបើកសាលាបង្រៀនឈ្មោះថា One Academy One Academy នេះគឺរហូតមកដល់ពេលនេះមានមជ្ឈមណ្ឌលជាង 1,000 កន្លែងនៅទូទាំងពិភពលោកហើយមានការិយាល័យធំ3កន្លែងគឺនៅឯ Dubai បាទនៅឯ Hong Kong ហើយមានការិយាល័យផ្ទាល់គឺនៅ Bulgaria បាទបងប្អូនស្គាល់ប្រទេស Bulgaria ណាអត់តស្គាល់ទេខ្ញុំក៏អត់តស្គាល់ដែរណាគឺនៅប៉ែកអឺរ៉ុបណា Bulgaria ណានៅប៉ែកអឺរ៉ុបអញ្ចឹងនៅកម្ពុជាយើងគឺការិយាល័យតំណាងគឺនៅឯផ្ទះលេខ35ផ្លូវ478ខណ្ឌចំការមនណាបងប្អូនបាទបាទបងប្អូនណាខ្លះដែលធ្លាប់ទៅអอฟហ្វិសម្ដងមានអ្នកទៅអอฟហ្វិសម្ដងចាក់ពីម្ដងចុះអ្នកដល់ទៅបងប្អូនដល់ទៅអត់តាន់ទៅហើយទេបាទបាទអញ្ចឹងពីថ្ងៃនេះទៅសូមឆ្លៀតពេលដើម្បីទៅមើលអอฟហ្វិសការិយាល័យនឹងម្ដងដើម្បីឲ្យដឹងច្បាស់ថាក្រុមហ៊ុននេះពិតជាមានការិយាល័យមានអ្នកណាដែលជាអ្នកចូលឈ្មោះតំណាងមិនមែនដុកទ័រសមិទ្ធាទេបាទគឺលោក Stefan Becker គាត់ជាជនជាតិស្វីសគាត់ជាអតីតជាគេហៅថាអ្នកតាធាននៅឯប្រទេសស្វីសហើយបច្ចុប្បន្ននេះគឺគាត់កាន់កាប់តំណាងឲ្យខ្លួនប្រទេសគឺមានហ្វីលីពីនមានថៃមានវៀតណាមមានកម្ពុជាបាទលោកស្តេហ្វានលោកតែងតែធ្វើដំណើរចុះឡើងដើម្បីទៅមើលនៅហ្វីលីពីននៅវៀតណាមហើយឥឡូវនេះគឺលោកប្រាជ្ញានៅភ្នំពេញបាទបាទអញ្ចឹងលោកស្តេហ្វានគឺគាត់បានមកសុំសិទ្ធសុំបើកសាលាបង្រៀនបាទឈ្មោះថា One Academy បាទចំណល់មែនទេបងប្អូនស្អីគេ One Academy បាទបាទហើយនេះគឺជាលិខិតអនុញ្ញាតតល់របស់លោកស្តេហ្វានដែលអនុញ្ញាតឲ្យខ្ញុំបើកឈ្មោះផេកសមិទ្ធានេះដែលមានកាន់ប៉ាសពតលេខប៉ុណ្ណេះមានតួនាទីដើម្បីនឹងផ្សព្វផ្សាយជូនព័ត៌មានដល់បណ្ដាសិស្សនិស្សិតឬមួយក៏បងប្អូនទាំងឡាយដែលចង់ដឹងព័ត៌មានតកតងជាមួយនឹង One Academy នេះបាទអញ្ចឹងខ្ញុំមានសិទ្ធតែក្រោមការចុះហត្ថលេខាបាទបោះត្រាដោយលោក Stefan ដែលគាត់ជា Chairman បាទ Chairman ណាបាទបាទម្សិលមិញនៅម្សិលមួយថ្ងៃនៅប៉ោយប៉ែតបាទបាទម្សិលមិញនៅបាត់ដំបងអាថ្ងៃនេះនៅសៀមរាបបាទស្អែកនៅភ្នំពេញបាទជំរាបជូនហៅបងប្អូនណាដែលមានបងប្អូននៅភ្នំពេញដើម្បីចង់ដឹងព័ត៌មានហ្នឹងគឺថាទៅអอฟហ្វិសរបស់យើងបាទទៅការិយាល័យរបស់យើងបាទបាទលោកតាសុនិទ្ធាដើមឡើយគឺខំប្រឹងរៀនរៀនជំនាញកុមាររៀនហើយរៀនទៀតរៀនមិនចេះឈប់ហើយមើលជំនឿព្រឹកល្ងាចព្រឹកល្ងាចព្រឹកល្ងាច3ថ្ងៃចូលពេញទៅប៉ែកម្ដងត្រូវពេលធៀបប៉ុន្តែចាប់ពីស្គាល់ One Academy មកដើររហូតបាទនេះដើរបាទដើររហូតទៅលេងនៅថៃទៅលេងនៅឥឡូវគឺគណៈដឹកនាំខាងថៃនេះគាត់ប្រាប់ទៀតថាណ៎អីទៅឡើងជាមួយខ្ញុំបាទគាត់ប្រមូលដើរទៀតហើយបាទបាទអញ្ចឹងដើរបាទដើររហូតបាទដល់វេលាមួយនោះ20ឆ្នាំនៅមកកន្លែងដល់ដល់ដោះបញ្ជួយបាទជើងមកលេងនៅមកកន្លែងកើតគិតថាដើរណាបាទអញ្ចឹងឆ្ងល់ដែរវាត្រូវតែពេលទៅដើរដើរដើម្បីអីស្វែងទៅរកជួបសេដ្ឋីបាទព្រោះធ្វើការយូរជួបតែអ្នកជំនឿមិនចឹងបាទជួបតែអ្នកជំនឿអត់មានជួបអ្នកមានលុយសោះជួបតែអ្នកការទុកបាទតែជួបសេដ្ឋីបាទសេដ្ឋីនេះឥឡូវខ្ញុំសុំមើលណា
រវាងសេដ្ឋីហើយនឹងអ្នកដែលអង្គុយនឹងអ្នកណាធំជាងមានកោះអរគុណពីបាទណាអមរអស់ហើយកុំទៅអាក្រុមនេះណាណាអ្នកណាស្ដាប់អ្នកណាហើយណាអ្នកណាស្ដាប់អ្នកណាណាខំប្រឹងយកចិត្តទុកដាក់ស្ដាប់ហ្នឹងឯងអូមិនធម្មតាទេណារូបមួយនេះណាស៊ីលុយណាគេហៅរូបផងសុយបានទេបាទរូបផងសុយឯងរូបហ្នឹងបាទនិយាយថាមហាសទ្ធិជួបអ្នកមិនមែនមហាសទ្ធិទេអេណាណាអញ្ចឹងនៅផ្ទះរបស់គាត់នៅបតិយាណាបាទបងប្អូនអាចទៅលេងបានគ្រប់គ្នាអាចទៅលេងបានណាអូខេអញ្ចឹងក្រោយពីជួបគាត់ហើយគាត់មកដើរលេងកំសាន្តហើយគាត់អីគេបាទគាត់អីគេប្រកល់តំណែងយ៉ាបាទបានតំណែងទៀតណាបាទតំណែងអីគេអ៊ីមរ៉លបាទតំណែងអ៊ីមរ៉លហើយតែបានតែខ្ញុំទេបងប្អូនណាលីដើយើងផ្សេងទៀតណាលីដើតាំងបាទឥឡូវនេះកំពុងនៅឯបាងកកគាត់មានធីមគាត់រហូតដល់ជិត100អ្នកកំពុងប្រជុំនៅទីនោះបាទហើយនឹងឆៃយ៉ាបាទគ្រប់គ្នាគឺបានតំណែងបាទចឹងក្រុមហ៊ុននេះមិនធម្មតាទេបាទបាទបាទងងឲ្យរៀនហើយប្រគល់ទៅបានសរសើរទៀតណាបាទបាទនេះសិតតាអ្នកដឹកនាំម្នាក់នេះខុសគេបងប្អូនគេឃើញគាត់ខុសគេអត់គាត់មកពីអាហ្វ្រិកបាទគាត់ fly មកពីអាហ្វ្រិកមកពីអាហ្វ្រិកបាទគាត់មកពីអាហ្វ្រិកឆ្ងាយជាងគេពេលនោះលោកជូហាឲ្យមាសគាត់មកដុំយកទៅវិញតែអ្នកឯងខុសបាត់ឆ្ងាយជាងគេចឹងឯងឲ្យមាសមកដុំណាណាបាទអញ្ចឹងគឺជាមួយនឹងក្រុមការងារថៃបាទអូហូសบายណាស់បាទសบายណាស់បាទចឹងគឺវងខ້ອຍនេះគឺរយៈកាលតែ1ឆ្នាំសោះបងប្អូនបងប្អូនមើលរូបនេះណាមើលយន្តហោះនេះបាទណាអ្នកមានឱកាសរហូតដល់ពេញយន្តហោះជីកខ្លួនឯងណាបងប្អូនចាំជីកយន្តហោះអត់មានអ្នកណាខ្លះដែលអត់ធ្លាប់ជីកយន្តហោះមានអ្នកណាខ្លះអត់ធ្លាប់ជីកយន្តហោះនៅដៃហើយមានអ្នកខ្លះខ្លាចអត់ជីកយន្តហោះសូមនៅដៃមានទេបាទអូពីអ្នកដែរណាបាទអាចជាជំនាន់ដែរគាត់ខ្លាំងណាបាទជាជំនាន់មិនគេដាក់ logo អីបាទអត់ស្គាល់ online មិនដែរមានជំនាន់ផ្សេងមកបាត់ខ្លាំង online ទេបងប្អូនណែណាតាមបាត់ខ្លាំង onlineបាទ